សុស្នេហកជនទីទីមេត្រីពពន់ទៅនឹងព័រមានកីឡាអន្តរជាតិក្នុងនោះគឺពពន់ទៅនឹងអ្នកຈັດការទូទៅនៃក្រុម Liverpool លោក Jurgen Klopp បានបញ្បង្ហាញអារម្មណ៍នៅតែមានការចាប់អារម្មណ៍ចំពោះការចរចកិច្ចសន្យានាំយកកីឡាករ Cavaho របស់ក្រុម Fulham អ្នកຈັດការក្លឹប Liverpool លោក Jurgen Klopp បានបានលើកថាក្លឹបនៅតែចាប់អារម្មណ៍យ៉ាងខ្លាំងនៅក្នុងការចរចកិច្ចសន្យាជាមួយនឹងខ្សែបម្រើប្រយុទ្ធ Favio Cavaho របស់ក្លឹប Fulham ក្នុងរដូវកាលថ្មីបន្តពីគំរងនៃការចោះកិច្ចសន្យាក្នុងរដូវកាលផ្ទេរកីឡាករកាលពីខែមករាកន្លងទៅនេះបានបរាជ័យនៅម៉ោងចុងក្រោយនេះបើយោងតាមសារព័ត៌មាន CNA ចេញផ្សាយនាថ្ងៃទី5ខែកុម្ភៈឆ្នាំ2022លុបក្លឹបបានបញ្ជាក់ថា Liverpool បានខិតខំដើម្បីនាំយកកីឡាករវ័យក្មេង19ឆ្នាំរូបនេះនៅថ្ងៃចុងក្រោយនៃកាលបរិច្ឆេទកាលពីថ្ងៃច័ន្ទប៉ុន្តែក្លឹបមិនមានពេលវេលាគ្រប់គ្រាន់ ក្នុងការសម្្រាច់នៅការផ្ទៃនោះយើងនឹងឃើញជាមួយនឹងរឿងនោះជាកពនះយើងនៅតែចាប់អារម្មណ៍វានឹងមិនសบายចិត្តនោះទេប្រសិនបើយើងមិនអាចធ្វើបាននេះមកតាមសម្តីលោក Klopp បានប្រាប់ក្នុងសន្និសីទសារព័ត៌មាននាថ្ងៃសុក្រមុនពេលការប្រកួត League Cup នាចុងសប្តាហ៍នេះដែលត្រូវប៉ះជាមួយនឹងក្រុម Cardiff City